Ok, cho mà đo command mấy cứ polygon pra sầm rạp cú object ban chip hữu cao chứng dương y sau p ol và mọi enter hay phải chấm nôn trống là dương trong bán ưu tiên họ thay vào mũi trống enter tổng mà tiết cao dương specify center of polygon bên thay chập chấm lệch trận nam mũi cho dương click chấm lệch nam mũi tổng mà tiết chứa vô với chia chạy rựcនៅក្នុងរង្វង់ឬក៏ក្រៅរង្វង់inscript and circle គឺchạyរឹកនៅក្នុងរង្វង់ដល់ពេល script about circle អានឹងchạyរឹកនៅក្រៅរង្វង់អញ្ចឹងឧទាហរណ៍ថានៅក្រៅរង្វង់ខ្ញុំ វាយសក់ I បន្តមក enter ហើយវាយចំនួនកម្មនៃរង្វង់នឹងឧទាហរណ៍ថា 1000 enter អញ្ចឹងchạyរឹកក្រៅរង្វង់ហើយក្នុងរង្វង់ខុសគ្នាមិនអានេះគឺនៅក្នុងរង្វង់ឥឡូវខ្ញុំវាយcommand នឹងដដែល polygon enter ចំនួនដូចគ្នាហើយបន្ទាប់មក specify center ផ្ចិតរង្វង់នឹងលើកនេះខ្ញុំយកចរិតក្រៅរង្វង់ម្ដងអញ្ចឹងខ្ញុំវាយអក្សរ C enter តមកចំនួនកម្ម 1000 ដូចគ្នា enter អញ្ចឹងយើងឃើញថាពេលនេះរង្វង់ផងយើងគឺនៅនេះគឺយើងវាស់ចំនួនទំហំរង្វង់ផងយើងប៉ុនគ្នាប៉ុន្តែបើសិនជា object នឹងចរិតនៅក្នុងរង្វង់ឃើញអត់ polygon នោះគឺទូចជាង polygon ដែលចរិតនៅក្រោមរង្វង់អូខេ command មួយទៀតគឺគូ circle អញ្ចឹងដើម្បីគូ circle គឺយើងវាយអក្សរ C enter ហើយ click ចំណុចមួយបន្ទាប់មកវាយតម្លៃ radius កម្មចូលឧទាហរណ៍ថា 5000 enter ចឹង object នោះគឺមានចំណុចកណ្ដាលយើងអាច move វាបានដោយ click ចំណុចកណ្ដាលហ្នឹង move ទៅកន្លែងណាតែមួយទៀតបើសិនជាឧទាហរណ៍វាជា rectangular អញ្ចឹងវាមានចំណុចកណ្ដាលដែលយើង move ហ្នឹងឯងអញ្ចឹងយើងប្រើ command move enter ដើម្បី move វាបានហើយបន្តមកយើង select object ហើយ enter click ចំណុចទី1ហើយចំណុចទី2ដែលយើងចង់ move ហើយហ្នឹងយើង move ដោយអត់ដឹងប្រមាណទៅទីតាំង x ស្មើប៉ុន្មាន y ស្មើប៉ុន្មានអញ្ចឹងប៉ុន្តែបើសិនជាយើងចង់វាយតម្លៃចូលដដែលគឺ enter តមកទៀត specific ចំណុចទី1តមកយើងឧទាហរណ៍ថាយើងចង់ move ទៅតាម x y ឡើងលើប្រមាណអញ្ចឹងដើម្បីបានថងចុច F8 តឧទាហរណ៍ថាឡើង10 ម៉ែត្រអញ្ចឹងគឺ 10000 enter ជួយវាផ្លាស់ប្ដូរពីទីតាំងចាំមកទីតាំងថ្មីតាមទិស y បូក 10000 និង command move ឥឡូវចូលមកដល់ command ថ្មីមួយទៀតគឺ array ដាក់ដើម្បីសម្រាប់ copy object ទៅតាម pattern ណាមួយដែលយើងចង់បានឥឡូវឧទាហរណ៍ថាខ្ញុំមាន circle មួយដែលមានកម្មស្មើ100ហើយខ្ញុំវាយ command array ar enter select object enter តមកទៀត c enter ហើយខ្ញុំវាយចំនួន row ដែលខ្ញុំចង់បាន6 enter ហើយចំនួន column ដែលខ្ញុំចង់បានគឺ5ហើយ spacing នៃ row គឺ300តមកទៀតខ្ញុំវាយ C enter ហើយ spacing នៃ column ដែលខ្ញុំចង់បានគឺ1000 enter ដើម្បីផ្ដាច់ comment អញ្ចឹងអីដែលយើងបានគឺ circle ដែលយើង copy ទៅតាម pattern នៃ rectangle ដែលមានគម្លាតជួរឈរ 1000 និងគម្លាតជួរដេក 300 ហើយ object ជួរឈរគឺ 5 ជួរនិងជួរដេក 6 ជួរប្រើ command array នឹងដដែលប៉ុន្តែយើង copy ទៅតាមpolar ម្ដងគឺរង្វង់អញ្ចឹងឥឡូវយើងឧទាហរណ៍ថាយើងមាន object មួយ circle មាន area 200ហើយបន្ទាប់មកយើងវាយ command array ហ្នឹងហើយ select object ផងយើង enter po enter specific center point of array អញ្ចឹងយើងចង់ឲ្យobject ហ្នឹងវា copy ទៅតាមផ្ចិតនៃរង្វង់មួយណាអញ្ចឹងឧទាហរណ៍ផ្ចិតយើងនៅនេះថយយើងធៀបនឹងនេះតមកទៀតយើងវាយ angle a enter angle យើងចង់បានប៉ុន្មាន360 degree តមក enter ចំនួនដែលយើងចង់បានថា10 enter
enter escape ផ្ដាច់ command ចឹងយើងបាន copy រង្វង់ហ្នឹងធៀបជាមួយនឹងផ្ចិតណាមួយព័ទ្ធជុំវិញ360 degree ហើយចំនួន object ផងយើងគឺ 10 ហើយយើងឃើញរង្វង់នៅជុំវិញហ្នឹងអញ្ចឹងយើងអាចកែប្រែបានទៀតតែបើសិនជាឧទាហរណ៍យើងមាន object ហ្នឹងអញ្ចឹងហើយប៉ុន្តែយើងចង់លុបមួយណាក្នុងរង្វង់ហ្នឹងយើងត្រូវផ្ដាច់វាសិនដោយ command មួយទៀតគឺ explode x enter ឥឡូវវាដាច់ហើយវាខ្លាចជា object មួយវាឡើងជាប់គ្នាជា group ដូចមិញខ្ញុំ control set ឃើញទេខុសគ្នាហើយនេះបើយើង move គឺ move ទៅទាំងអស់អូខេ object មួយដូចជាដើមឈើឬក៏ផ្កាអញ្ចឹងហើយទៅយើងមានសួនមួយរៀងចេះហើយយើងចង់ដាក់ផ្កាហ្នឹងទៅតាមខ្សែសួនដែលយើងមានហ្នឹងអញ្ចឹងយើងអាចប្រើ command array មិញហ្នឹង ar enter ហើយបន្ទាប់មក select object ផងយើងហើយ enter ហើយយើងវាយ pa មានន័យថា pass ខ្សែ enter ហើយយើង select curve ដែលយើងចង់ឲ្យវាហត់តាមហ្នឹងហើយបន្ទាប់មកយើងវាយចំនួនហើយយើងចង់បានប៉ុន្មាន5 10 enter ហ៎អញ្ចឹងយើងមិន copy ម្ដងមួយអាហ្នឹងគឺ array ទៅតាម pass តាមខ្សែអញ្ចឹងអត់ខ្វល់ថាវារូបរាងមិនទេជាខ្សែត្រង់ខ្សែកោងយើងអាចធ្វើបានទាំងអស់អូខេឥឡូវយើងលុបចោលហើយយើងចូល command ថ្មីមួយទៀតគឺ rectangle ហ្នឹងគឺសម្រាប់គូសចាក់ទៅកោណកែង rec enter ហើយចុចចំណុចមួយបន្តមកទៀតវាយຂະຫນាតចូលឬក៏យើងคลิกចំណុចទី2យើងបានចាត់កោណកែងតែយើងដឹងຂະຫນាតប៉ុន្មានឥឡូវឧទាហរណ៍ទៅយើងចង់បានចាត់កោណកែងនៅក្នុងຂະຫນាតណាមួយវាយ rec enter បន្តមកคลิกចំណុចមួយហើយ add ស៊ីសលេខ2ຂະຫນាតទី1គឺរត់តាម ax ຂະຫນាតទី2រត់តាម ay អញ្ចឹងຂະຫນាតទី1ឧទាហរណ៍ថាយើងចង់បាន3ម៉ែត្រតាមមកខាម៉ារត់តាម ay ម៉ែត្រកន្លះ enter យើងមក rectangle ដែលមានបណ្ដោយ3ម៉ែត្រទៅតឹង1ម៉ែត្រកន្លះអូខេតមកទៀតក្នុង rectangular ហ្នឹងក៏យើងអាចគូសចាត់កោណកែងដែលមាន chamfer fillet ហើយនឹង thickness ហើយនឹង width នៅក្នុងហ្នឹងតែម្ដងដូចយើងមើល comment យើងនៅពេលដែលយើងវាយ comment rectangular វា load ឲ្យយើងមាន chamfer elevation fillet thickness ហើយនឹង width ហើយយើងវាយ rectangular enter តមកយើងវាយ c enter chamfer មានន័យថាយើងចង់បានឲ្យវាឈិតជ្រុងហ្នឹងតម្លៃប្រមាណឧទាហរណ៍ថាកន្លះម៉ែត្រ enter តមកទៀត second chamfer វាមានហត់ទៅតាម ax ហើយនិង ay អញ្ចឹង ax យើងយក500 ay យើងយកមកឧទាហរណ៍ថា300តមកទៀត click ចំណុចមួយយើងវាយຂະຫນាតស៊ីលេខ2ទៅណាຂະຫນាតថា5000គុណនឹង4000 enter ចឹងយើងបាន rectangular ដែលមានបណ្ដោយ5ម៉ែត្រគុណទៅតឹង4ម៉ែត្រតមកទៀត chamfer ដែលយើងបានតាម ax គឺ500 ay គឺ300អូខេមួយទៀតគឺតកតងជាមួយនឹង fillet ដោយសារតែយើងវាយម្ដងហើយអញ្ចឹងអីដែលយើងធ្លាប់បញ្ចូលនោះគឺវានៅជាប់នៅក្នុងហ្នឹងអញ្ចឹងចេញមកឃើញវាមានជាប់chamfer នៅក្នុងនឹងស្រាប់អញ្ចឹងបើសិនយើងចង់ផ្ដាច់វាវិញយើងត្រូវវាយតម្លៃឲ្យវា00វិញឧទាហរណ៍ rectangular chamfer c enter តបមក distance 0 distance ទី2 0ជាคลิกចំណុចមកវាដូចដើមហើយវាឡើងជាប់ chamfer ហ្នឹងហើយហើយយើងចូលមកដល់ទី2គឺ fillet អញ្ចឹងយើងវាយ command rectangular ទៅដែរបន្ទាប់មកវាយអក្សរ f enter ហើយវាយតម្លៃលេខ fillet ហ្នឹងមានន័យថាកំណោងជាយើងចង់បានកំណោងតម្លៃប្រមាណឧទាហរណ៍ថា500 enter បន្ទាប់មកយើងคลิกចំណុចទី1ហើយយើងវាយទំហំ rectangular ដែលយើងចង់បានគឺឧទាហរណ៍ថា4ម៉ែត្រគុណជាមួយនឹង3ម៉ែត្រ enter នឹង rectangular ដែលយើងចង់បានគឺមានប្រវែងបណ្ដោយ4ម៉ែត្រទៅតឹង3ម៉ែត្រ chamfer ដែលយើងចង់បានគឺ500ឥឡូវយើងគូស rectangle ដែលមានthickness
ណាមួយអញ្ចឹងយើងវាយ command rec enter តមកទៀតយើងវាយ t enter ហើយយើងវាយ thickness ប្រហែលឧទាហរណ៍ថា200 enter តមកយើងคลิกចំណុចទី1ហើយយើងវាយតម្លៃលេខឲ្យឧទាហរណ៍ថាយើង rectangular ហ្នឹងគឺមានបណ្ដោយ4ម៉ែត្រចឹងយើងស៊ីសលេខ2ដើម្បីបាន add ហើយបន្ទាប់មកវាយ4ម៉ែត្រ4000 comma 3000 enter តមកយើងឃើញថាវាមានប្រែប្រួលអីក៏ពិត thickness ហ្នឹងគឺតើយើងមើល 3D view មិនឃើញដើម្បីបាន 3D view យើងចុច shift ហើយជាមួយនឹងscroll ផងយើង pin វាជាប់ទៅយើងបាន view នៅក្នុងmodel 3D ឬក៏យើងអាច click នៅលើអានេះ opit នេះក៏បានដែរ click ឆុងណាមួយទៅវាទៅជា view 3D ឯងចឹងយើងបកទៅ top វិញអញ្ចឹងដោយសារហ្នឹងអត់មានត្រូវការប្រើអាហ្នឹងបើសិនជាក្នុង 3D មានត្រូវការប្រើប៉ុន្តែយើងគូសនេះធម្មតាអញ្ចឹង thickness ហ្នឹងគឺឲ្យប្រើចូលទៅដល់មួយទៀតគឺ width ហ្នឹងគឺកម្រាស់អញ្ចឹងយើងវាយ comparative goal មិញទៅដែរបន្ទាប់មកទៀត W enter យើងវាយតម្លៃឲ្យ width ដែលយើងចង់បានហ្នឹងឧទាហរណ៍ថា500ទៅមក click នេះកម្រាស់ដែលយើងបាននេះធំមែនទែនអូខេចូលមកដល់ comment ថ្មីគឺដើម្បីគូសកំណោងឬក៏អង្កត់ធ្នូអញ្ចឹងគឺ arc arc enter តមក specific ចំណុចទី1តមកចំណុចកដាលហើយចំណុចទី3យើងបានកម្មរង្វង់មួយឬក៏យើងអាច specific ចំណុចផ្សិតមុនអញ្ចឹង arc តដែរ arc enter យើងវាយអក្សរ c enter ហើយ specific ចំណុចផ្សិតបន្ទាប់មកចំណុចទី1និងចំណុចទី2យើងបានកម្មរង្វង់កំណោង